มอดพระเจสตาในกาเชียบาจงกนงชีวินขยมบัดยมจำบ้านกาลปียมอายุអាចដល់7ឬក៏18ឆ្នាំខ្ញុំមានបញ្ហាឈឺចង្កេះខាងក្រោយខ្ញុំមិនដឹងថាវាជាជំងឺអ្វីទេក៏ដឹងថាឈឺធម្មតារហូតដល់ថ្ងៃមួយខ្ញុំចូលបន្ទប់ទឹកបាត់ជើងហើយខ្ញុំអត់អាចក្រោកពីបន្ទប់ទឹកបានហើយខ្ញុំចាប់ដើមត្រូវការអ្នកជួយខ្ញុំគេចេញពីបន្ទប់ទឹកហើយពេលនោះអម្រាខ្ញុំឆ្ងល់អត់ដឹងថាមូលហេតុអីហើយខ្ញុំមានការឈឺចុកចាប់ខ្លាំងមែនទែននៅខាងក្រោយចុងក្រោយរបស់ខ្ញុំនឹងហើយរហូតដល់ម្ដាយខ្ញុំបាននាំខ្ញុំមកមន្ទីរពេទ្យឯកជនផ្សេងៗនៅក្នុងទីក្រុងភ្នំពេញរហូតដល់ទៅពេទ្យរដ្ឋដូចជាពេទ្យរុស្ស៊ីជាដើមហើយគេអត់ដឹងថាវាជាជំងឺអីគាត់គេគិតថាជាជំងឺរលាកធម្មតាខ្ញុំចាប់ដើមពីមួយថ្ងៃទៅមួយថ្ងៃចាប់ដើមស្គមទៅហើយបាយក៏អត់បានហើយចាប់ដើមមានអារម្មណ៍អត់ស្រួលខ្លួនឯងរឿងតាមមូលហេតុអីរហូតដល់ថ្ងៃមួយម្ដាយខ្ញុំបានសម្រេចចិត្តយកខ្ញុំទៅពេទ្យរបេងខាងជំនាញផ្នែករបេងហើយគេបានថតចង្កេះរបស់ខ្ញុំលទ្ធផលបានបង្ហាញថាខ្ញុំមានរបេងខួចឆ្អឹងខ្នងហើយពេលនោះខ្ញុំចាប់ដល់ធ្លាក់ថ្លើមគ្រុកតែម្ដងខ្ញុំមិនដឹងថាហេតុអីបានខ្ញុំមានជំងឺនេះហើយមានតាំងពីណាមកហើយពេលនោះពេទ្យគេថាពិបាកនឹងការព្យាបាលមែនទែនពីព្រោះនៅឆ្នាំនោះអត់សូវមានឆ្នាំណាដែលផ្ដោតទៅលើបញ្ហារបេងខួចឆ្អឹងគឺមានគ្រាន់តែរបេងធម្មតារបេងកូនកដោឬក៏របេងសួតប៉ុន្តែសម្រាប់របេងខួចឆ្អឹងខ្នងពិបាកនឹងការព្យាបាលរហូតដល់មានការវះកាត់អាយកាវកាត់មិនអាចឈប់បាននៅក្នុងស្រុកខ្មែរទេរហូតដល់យើងអាចទៅប្រទេសវៀតណាមអញ្ចឹងពេទ្យគេតែប្រាប់ថាបច្ចុប្បន្នមានសង្ឃឹមសម្រាប់ព្យាបាលនៅស្រុកខ្មែរទេហើយបើសិនយើងមានលទ្ធភាពយើងទៅព្យាបាលនៅប្រទេសវៀតណាមហើយខ្ញុំដឹងថាម្ដាយខ្ញុំចំណាយលុយអស់ច្រើនមកហើយពី81ទៅ81 clinic ឯកជនផ្សេងៗហើយខ្ញុំដឹងថាត្រូវការចំណាយលុយទៀតបើសិនទៅព្យាបាលនៅវៀតណាមទោះបីយើងទៅក៏អត់ដឹងថាមានសង្ឃឹមដែរឬអត់ខ្ញុំបានសូមអរគុណម្ដាយខ្ញុំទាំងខ្ញុំយំហើយគាត់ក៏យំថាឥឡូវនេះសូមឲ្យជីវិតខ្ញុំបានបញ្ចប់ទៅនឹងចាស់ខ្ញុំអត់ចង់ឲ្យគាត់ចំណាយលុយលើផ្នែកជំងឺមួយដែលអត់ព្យាបាលអត់ជាទេហើយពេលនោះខ្ញុំចាប់ដើមបាក់ទឹកចិត្តមែនតើនេះសាប់គ្រប់ពេលដែលខ្ញុំលើពី81ទៅ81គេថាអត់មានសង្ឃឹមជំងឺវាបាក់ការព្យាបាលរហូតដល់ទៅព្យាបាលនៅស្រុកគេហើយយើងក្រទៀតអញ្ចឹងខ្ញុំអត់ដឹងថារស់នៅដើម្បីអីទៀតហើយដូចជាមនុស្សម្នាក់ដែលពិការហើយអាយុទៅដែរ17 18ឆ្នាំប៉ុណ្ណឹងខ្ញុំមានអារម្មណ៍បាត់បង់ទាំងអស់គេឡើងខ្ញុំធ្លាប់លេងខ្ញុំមិនអាចលេងបានទៀតអ្វីដែលខ្ញុំធ្លាប់ធ្វើពីមុនមកខ្ញុំមិនអាចធ្វើបានដូចយុវជនដទៃទៀតហើយពេលនោះខ្ញុំចាប់ដើមសំដាខ្ញុំថាឥឡូវម៉ែអជញ្ញដល់ផ្ទះវិញចុះខ្ញុំរងចាំថ្ងៃស្លាប់នៅផ្ទះខ្ញុំអត់ចង់ឲ្យម៉ែចំណាយលុយច្រើនទៀតសម្រាប់ខ្ញុំទេពីព្រោះម៉ែចំណាយលុយអស់ច្រើនពាន់ហើយសម្រាប់ជាបាជំងឺខ្ញុំហើយពេលនោះគាត់ក៏បានយល់ព្រមទាំងយំសោកបញ្ជូនខ្ញុំទៅផ្ទះវិញខ្ញុំទៅដល់ផ្ទះខ្ញុំដេកតែលើក្រែសំបីតែហូបបាយខ្ញុំមិនអាចហូបបាននៅខ្លួនឯងតែសោះឈឺចុកចាប់ពេកទៅមានគេបញ្ចុកគេសាច់ខ្ញុំទៅបន្ទប់ទឹកហើយខ្ញុំដេកនៅក្រោមដើមស្វាយនៅលើកន្ទាលដូចជាមនុស្សម្នាក់ដែលពិការដូចជាមនុស្សម្នាក់ដែលគេកាត់អេតបោះបង់ចោលដូចនោះដែរហើយពេលខ្ញុំអស់សង្ឃឹមមែនតើនៃគ្មានមិត្តភ័ក្តិណាម្នាក់ដែលខ្ញុំធ្លាប់រាប់អាននៅវិទ្យាល័យគេមកលេងខ្ញុំសោះហើយធ្វើឲ្យខ្ញុំរឹតតែបាក់ទឹកចិត្តថែមទៀតធ្វើខ្ញុំរឹកជីវិតខ្ញុំផាច់អត់មានតម្លៃជីវិតខ្ញុំអត់មានអ្វីៗទាំងអស់រហូតដល់ពេលខ្លះខ្ញុំចង់សម្លាប់ខ្លួនថាបើខ្ញុំរស់នៅក្នុងការឈឺចាប់បែបនេះតើខ្ញុំរស់នៅដើម្បីអីហើយពេលនោះជាការមួយដែលជាសំណាងល្អសម្រាប់ខ្ញុំដែរពេលនេះខ្ញុំអត់ទាន់ជឿលោកព្រះយេស៊ូវគ្រីស្ទទេហើយមានបរិសុទ្ធម្នាក់គាត់ជាមិត្តភក្តិរបស់ខ្ញុំដែរនៅវិទ្យាល័យតែខ្ញុំអត់សូវស្គាល់គាត់អត់សូវរាប់អានគាត់ច្រើនទេគាត់បានមកសួរខ្ញុំហើយគាត់ជាបរិសុទ្ធទី1មកសួរខ្ញុំហើយខ្ញុំចង់សួរគាត់វិញថាហេតុអីបានអ្នកមកសួរសុខទុក្ខខ្ញុំហើយអ្នកអត់សូវបានស្គាល់ខ្ញុំដែរគាត់ថាគាត់ធ្លាប់បានលឺអំពីខ្ញុំហើយស្គាល់ឈ្មោះខ្ញុំក៏ដឹងថាខ្ញុំឈឺហើយវត្តមាននៅសាលាជាច្រើនខែមកហើយហើយឥឡូវយ៉ាងម៉េចដែរបងភ័យឯងសុខភាពយ៉ាងម៉េចដែរខ្ញុំចាប់ដើមប្រាប់កងពីបញ្ហារបស់ខ្ញុំមានបញ្ហារបេងខួចឆ្អឹងខ្នងមកពេលគាត់អត់សង្ឃឹមហើយបារម្ភរបស់នោះគឺចាប់ដើមនិយាយអំពីជីវិតរបស់គាត់គាត់ថាគាត់ជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គមានរាជានុភាពព្រះអង្គជាព្រះដែលអាចព្យាបាលបានហើយគាត់បានប្រាប់ខ្ញុំទៀតថាតាមពិតព្រះយេស៊ូវគ្រីស្ទមានគម្រោងការសម្រាប់បងភ័យឯងពីព្រោះព្រះអង្គនឹងមិនសពផាតទេបងប្រាក់ស្លាប់នៅវ័យក្មេងព្រះអង្គមានគម្រោងការចាល់សម្រាប់បងប្រាក់ហើយពេលនោះក៏បានប្រាប់ខ្ញុំនៅខកំពី1ហើយខកំពីហ្នឹងខ្ញុំអត់ដាក់ដឹងជាអ្វីពីមុនមកបានក៏ប្រាប់អំពីខកំពី1ក្នុងយេរេមៀជំពូកទី29ខ11ដែលនិយាយអំពីព្រះអង្គគឺជាព្រះដែលមានគម្រោងការនិងមានអនាគតហើយព្រះអង្គមិនមែនជាគម្រោងការមួយដែលធ្វើឲ្យយើងឈឺចុកចាប់យើងគឺជាគម្រោងការមួយដែលធ្វើឲ្យយើងអត់មានអនាគតនោះទេប៉ុន្តែព្រះអង្គជាព្រះមានគម្រោងការសម្រាប់យើងហើយពេលនោះក៏ប្រាប់ខ្ញុំថាព្រះអង្គនឹងមានគម្រោងការសម្រាប់បងប្អូនដែរ
ព្រះអង្គមានគម្រោងការដើម្បីប្រើប្រាស់បងភៈហើយតាមពិតនៅក្នុងព្រះគម្ពីរព្រះអង្គបានព្យាបាលស្ត្រីម្នាក់ដែលធ្លាក់ឈាមជាង12ឆ្នាំហើយដោយសារស្ត្រីនោះមានជំនឿស្ត្រីនោះទទួលបានការព្យាបាលពីព្រះយេស៊ូវគ្រីស្ទហើយក៏បានលើកទៅចាត់ខ្ញុំថែមទៀតថាបើសិនបងភៈមានជំនឿលើព្រះយេស៊ូវគ្រីស្ទហើយក៏ជឿជាក់ថាព្រះអង្គនឹងព្យាបាលព្រះអង្គសព្វតែព្យាបាលដោយស្ត្រីម្នាក់នៅក្នុងព្រះគម្ពីរនោះដែរហើយពេលនោះដោយសារខ្ញុំអត់មានសេចក្តីសង្ឃឹមទៅលើពេទ្យខ្ញុំចាប់ដើមប្រាប់គាត់វិញថាអូខេឥឡូវខ្ញុំសាកល្បងជាមួយព្រះរបស់បងហើយពេលនោះក៏ចាប់ដើមចំណាយពេលមកខ្ញុំសឹងតែជារៀងរាល់ល្ងាចគាត់មកសួរសុខទុក្ខខ្ញុំជារៀងរាល់ល្ងាចគាត់ចាប់ដើមប្រាប់ខ្ញុំអំពីព្រះយេស៊ូវក៏ចាប់ដើមបង្រៀនខ្ញុំអំពីព្រះយេស៊ូវគ្រីស្ទហើយពេលនោះខ្ញុំអត់សូវចាប់អារម្មណ៍អំពីព្រះយេស៊ូវគ្រីស្ទប៉ុន្មានទេប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍គឺខ្ញុំចាប់អារម្មណ៍នៃការព្យាបាលពីព្រោះនៅមន្ទីរពេទ្យពេលគេថាអត់មានសង្ឃឹមមនុស្សដែលគេមកជួបខ្ញុំគេថាហ្នឹងឯងនឹងពិការមួយជីវិតហើយនឹងគ្មានពេលយកប្រពន្ធទេព្រោះអាណានិយាយឲ្យឯងពិការផ្សេងៗអញ្ចឹងទៅអញ្ចឹងខ្ញុំទទួលបានពាក្យទាំងអស់គឺជាពាក្យបំបាក់ទឹកចិត្តពាក្យអវិជ្ជមានហើយពេលនោះខ្ញុំចាប់ដើមឮពាក្យពីបរិមម្នាក់នេះដែលជាបរិមម្នាក់ដែលនិយាយពាក្យដែលលើកទឹកចិត្តខ្ញុំនិយាយពាក្យថាអាចទៅរួចព្រះព្យាបាលបានព្រះយេស៊ូវព្យាបាលព្រះអង្គសេចក្ដីនៅជើងឆ្កាងដើម្បីដកហូតនៅអំពើបាបជាពិសេសដកហូតនៅការជឿចាប់របស់យើងចឹង3ខែក្រោយមកខ្ញុំចាប់ដើមស្គាល់ព្រះសគ្រីបានបន្តិចបន្តួចហើយខ្ញុំចាប់ដើមរៀនចាក់អធិដ្ឋានជាមួយគាត់អញ្ចឹងខ្ញុំចាប់ដើមដឹងថាអារម្មណ៍របស់ខ្ញុំឬខ្លួនរបស់ខ្ញុំជាពិសេសនៅចង្កេះរបស់ខ្ញុំចាប់ដើមមានអារម្មណ៍ថាប្រសើរឡើងអញ្ចឹងខ្ញុំចាប់ដើមសប្បាយចិត្តបន្តិចម្ដងបន្តិចម្ដងហើយរហូតដល់6ខែក្រោយមករស់នេះទៅនៅតែចំណាយពេលជាមួយខ្ញុំឲ្យគាត់បង្រៀនខ្ញុំអំពីព្រះបន្ទូលព្រះអង្គឲ្យគាត់អធិដ្ឋានឲ្យខ្ញុំមកខ្ញុំអធិដ្ឋានជាមួយគាត់រហូតដល់6ខែក្រោយមកបានខ្ញុំបកគលខ្លួនរបស់ខ្ញុំឬក៏ខ្ញុំនិយាយថាខ្ញុំបានបកគលជីវិតរបស់ខ្ញុំទៅកាន់ព្រះយេស៊ូវគ្រីស្ទហើយព្រះអង្គជាអ្នកដែលគ្រប់គ្រងហើយពេលនោះការព្យាបាលបានកើតមានឡើងខ្ញុំបានទទួលបានការព្យាបាលបន្តិចម្ដងបន្តិចម្ដងជាដំណាក់កាលខ្ញុំអាចអង្គុយបានតាំងពីមុនខ្ញុំអាចអង្គុយបានសម្បីតែក្រោកអង្គុយគឺខ្ញុំឈឺចុកចាប់យ៉ាងខ្លាំងដែរហើយខ្ញុំអាចហូបបាយបានដោយខ្លួនឯងខ្ញុំចាប់ដើមអាចដើរតោងទៅបន្ទប់ទឹកបានរហូតដល់1ឆ្នាំក្រោយមកខ្ញុំបានជាសះស្បើយភាកច្រើនហើយខ្ញុំបានសម្រេចចិត្តជាមួយម្ដាយខ្ញុំសុំគាត់មកមន្ទីរពេទ្យដដែលហើយខ្ញុំបានទៅពិនិត្យថាខ្ញុំមានរបេងគួរចឹងខ្លងហើយពេលនោះខ្ញុំបានមកមន្ទីរពេទ្យខ្ញុំយក feel ឬក៏ឯកសារចាស់នឹងដែលគេថតខ្ញុំថាខ្ញុំមានរបេងគួរចឹងខ្លងយកមកជួបពេទ្យហើយពេទ្យគេថតឲ្យម្ដងទៀតហើយពេលនោះពេទ្យមានការព្យាបាលមែនទែនពេទ្យគេថាកន្លែងរបេងគួរចឹងខ្លងនោះវាបាត់ត្រឹមតែប៉ុណ្ណឹងមិនថាវាអត់អភិវឌ្ឍទៅបញ្ហាទៀតទេវាបញ្ឈប់ទៅនឹងហើយខ្ញុំចាប់ដំលោតថាវ៉ាវមែនវាជាការបាត់ហើយពេលនោះធ្វើជីវិតខ្ញុំចាប់ដើមរំភើបមែនទែនហើយចាប់ពីពេលនោះមកជីវិតខ្ញុំចាប់ដើមជឿលើព្រះអង្គទាំងទុកចិត្តព្រះអង្គ 100% តែព្រះអង្គពិតជាមែនហើយព្រះអង្គពិតជាមានមែនហើយព្រះអង្គពិតជាមានប្រជាសាស្ត្រនឹងការព្យាបាលមែនហើយពេលខ្ញុំចាប់ដើមស្លាញ់ព្រះអង្គខ្ញុំចាប់ដើមបំរើពន្ធកិច្ចពងទុយខ្ញុំចាប់ដើមពាក់ព័ន្ធនឹងពន្ធកិច្ចផ្សេងផ្សេងក្នុងក្រុមជំនុំហើយចាប់ពីពេលនោះមកមកដល់បច្ចុប្បន្ននេះខ្ញុំអត់ដែលមានបញ្ហាជាងគេហើយឥឡូវនេះខ្ញុំអរគុណព្រះអង្គអ្វីដែលគេថាខ្ញុំមិនអាចរៀបការបានខ្ញុំរៀបការប្រពន្ធមួយដ៏ស្អាតស្អាតហើយអ្វីដែលគេថាខ្ញុំមិនអាចលេងកីឡាបានខ្ញុំអាចលេងបាល់ទះខ្ញុំអាចលេងបាល់ទាត់លេងកីឡាបានដូចបរិសុទ្ធតែទៀតដែលគេកំពុងតែលេងដែរហើយខ្ញុំសង្ឃឹមតាមរយៈទីបន្ទាល់របស់ខ្ញុំនេះនឹងលើកទឹកចិត្តជាពិសេសនឹងទទួលការលើកទឹកចិត្តតាមរយៈទីបន្ទាល់នេះទៅដល់លោកអ្នកបងប្អូនដែលកំពុងតែទស្សនានៅពេលនេះនឹងអាចទទួលបានការព្យាបាលលោកអ្នកបងប្អូនត្រូវធៀបចិត្តថាព្រះអង្គពិតជាមានមែននឹងមានជំនឿដូចជាស្ត្រីម្នាក់ដែលគាត់ធ្លាក់ឈាម12ឆ្នាំហើយគាត់មានជំនឿថាគាត់គ្រាន់តែប៉ះជាប្រហែលរបស់ព្រះយេស៊ូវគ្រីស្ទនោះគាត់នឹងទទួលបានការព្យាបាលអញ្ចឹងខ្ញុំលើកចិត្តលោកអ្នកបងប្អូននៅថ្ងៃនេះសូមត្រៀមចិត្តនឹងមានជំនឿថាលោកអ្នកបងប្អូននឹងទទួលបានអ្វីមួយពីព្រះយេស៊ូវគ្រីស្ទនៅថ្ងៃនេះបាទសូមអរគុណចា៎ព្រះអង្គសូមឲ្យព្រះចេស្តានៃការព្យាបាលចូលក្នុងជីវិតខ្ញុំ